ប៉ុន្តែមុននឹងឈានដល់ព័ត៌មានទាំងអស់នោះគឺសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លិតសិនបាទបាទអរគុណដល់ទឹកដោះគោប៉ាក់ឆောင်းបាទទឹកដោះគោប៉ាក់ឆောင်းគឺជាទឹកដោះគោផលិតចេញពីប្រទេសថៃបាទសុទ្ធ 100% អាចធ្វើឲ្យអស់លោកលោកស្រីបាទលូតកម្ពស់បាទហើយមានប្រាជ្ញាស្មារតីភ្លឺស្វាងបាទហើយគឺថាអាចធ្វើឲ្យអស់លោកអ្នកជៀសពីជំងឺបៀតបៀនផ្សេងផ្សេងទៀតផងបាទហើយក៏អរគុណផងដែរទៅដល់នំពងទាម៉ាក់ Hero ដែលជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីបាទហើយមាន6រសជាតិដែលញ៉ាំនំពងទាម៉ាក់ Hero គឺញ៉ាំហើយចង់ញ៉ាំទៀតបាទបាទ